ស្នេហ៍បែកភែមករកបងស្ដាំសូបក៏ ញ៉ាំខបើខ្ញុំញ៉ាំសាច់សុទ្ធខ្ញុំអត់ចង់អត់សូវចិត្តមកហើយដែលខ្ញុំចូលចិត្តគឺសាច់ក្រប់ខ្លាញ់សម្រាប់បងប្អូនបើយើងដែលធ្វើខមងាស់កាន់តែយូរកាន់តែឆ្ងាញ់ជាពិសេសបាច់ឲ្យមានទឹកច្រើនពេកទេមងាស់រាងទឹកប៉ែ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 កមួយសាច់បានហើយហើយសាច់ឲ្យលួយបាត់ទៅឆ្ងាញ់ហើយតាពាំងនេះខ្ញុំលីបានតិចមែនតើដោយសារទិញអត់បានណាហើយខ្ញុំចូលចិត្តអញ្ចឹងញ៉ាំលេងអញ្ចឹងគឺឆ្ងាញ់ណាស់ នាំពុកម៉ែបងប្អូនមកមើលរបៀបខសាច់ជ្រូករបស់ខ្ញុំដែលខ្ញុំនឹងធ្វើបង្ហាញជូនបងប្អូននៅក្នុងវីដេអូនេះបាទសម្រាប់អ្នកដែលគាត់ស្លភាគច្រើនគាត់មានរូបមន្តផ្សេងផ្សេងៗគ្នាហើយសម្រាប់ខ្ញុំខ្ញុំប្រើស្ករត្នោតធម្មជាតិដែលខ្ញុំទិញពីតាមស្រុកមកហើយដោយបងប្អូនឃើញនៅក្នុងទូម្ហូបរបស់ខ្ញុំអញ្ចឹងគឺខ្ញុំមានស្ករនឹង3 4គីឡូដែល1គីឡូស10គីឡូ5គីឡូ4គីឡូការស្លស្ករធម្មជាតិហើយនឹងពពួកស្ករដែលយើងទិញហើយប៉ះចំរបស់អត់សុទ្ធណាគឺវាមានរសជាតិផ្សេងគ្នាហើយក្លិននោះក៏ផ្សេងគ្នាដែរ ស្ករធម្មជាតិគឺឈ្ងុយខ្លាំងមែនតែនបងប្អូនបើយើងអាចកម្លោចស្ករហ្នឹងឲ្យរៀងជើងក្រងតិចដើម្បីយើងយកទៅខឲ្យសាច់ជ្រូកឡើងពណ៌ល្អនៅក្នុងកញ្ច្រែងសាច់ជ្រូកនេះបងប្អូនឃើញមានប៉េងប៉ោះត្រូវអត់ហើយអ្នកខ្លះប្រកាសជាថាហើយថាខត្រីបើគេដាក់ប៉េងប៉ោះហេតុអីបានជាខ្ញុំខសាច់ជ្រូកខ្ញុំដាក់ប៉េងប៉ោះដែរដូចខ្ញុំនិយាយអញ្ចឹងរូបមន្តខគឺខុសគ្នាសម្រាប់ខ្ញុំគ្មានរូបមន្តទេតែដោយសារតែខ្ញុំចូលចិត្តរសជាតិប៉េងប៉ោះនៅក្នុងទឹកខអញ្ចឹងហើយខ្ញុំក៏ដាក់ប៉េងប៉ោះចូលរំងាស់វាឲ្យរលួយវាមានជាតិប៉េងប៉ោះនៅក្នុងខវាធ្វើឲ្យខរបស់យើងរឹតតែឆ្ងាញ់កូរវឹកកូរវឹកសាច់ជ្រូកជាមួយនឹងស្ករដែលយើងបានកម្លោចហើយយើងចាប់ផ្ដើមមកបន្ថែមគ្រឿងតាមចំណង់ចំណូលចិត្តនៅក្នុងនេះយើងមានអំបិលស្ករប៊ីចេងថែមរ៉ូឌីបន្តិចហើយនៅក្នុងខនេះផងដែរក៏ខ្ញុំប្រើជាមួយនឹងទឹកស៊ីអ៊ីវខាប់ទឹកស៊ីអ៊ីវខាប់នេះដើម្បីយើងយកពណ៌ទេបើនិយាយឲ្យរួមទៅតែស្កររបស់យើងក៏កឡោចក្រហមល្អដែរតែត្រឡប់របស់ខ្ញុំឲ្យតែខ្ញុំខគឺខ្ញុំប្រើទឹកស៊ីអ៊ីវខាប់ជាជំនួយនឹងឯងអញ្ចឹងសម្រាប់ទឹកស៊ីអ៊ីវខាប់បងប្អូនប្រើឬមួយក៏មិនប្រើវាជាអារម្មណ៍របស់បងប្អូនផ្ទាល់នៅក្នុងនេះខ្ញុំបានដំខ្ទឹមដាក់ពាក់កណ្ដាលដុំដែរបើរឿងខ្ទឹមវិញនៅក្នុងខគឺអត់អាចចោលបានហ្មងហើយខ្ញុំក៏បានប្រើទំពាំងជាមួយនឹងខ្ញីទំពាំងនេះមានតិចដោយសារតែខ្ញុំទិញបានតិចហើយខ្ញីយើងប្រើមួយដុំដែរហើយខ្ញុំក៏បានស្ងោរពងមាន់ដោយសារផ្ទះខ្ញុំមានពងមាន់ស្រាប់យើងអត់ដាក់ពងទាទេយើងដាក់ពងមាន់នេះតែម្ដងពងមាន់ហ្នឹងខ្ញុំស្ងោរដំបូង20គ្រាប់ហើយស្ងោរក្រោយថែម10គ្រាប់ទៀតទាំងអស់30ហើយបើនិយាយពីទឹកដែលខ្ញុំចាក់ចូលគឺខ្ញុំប្រើទឹកក្តៅដោយសារតែខ្ញុំស្លខ្ញុំប្រើទឹកដែលខ្ញុំចម្រោះពេលដែលខ្ញុំយកទឹកក្តៅនេះមកប្រើវា make sure ថាទឹកនេះគឺជាប្រភេទទឹកស្អាតតែម្ដងវាអត់ប៉ះពាល់ទៅដល់សុខភាពរបស់យើងហើយខនេះគឺខ្ញុំព្យាយាមរំងាស់វារំងាស់ថែមទឹករំងាស់ថែមទឹកនេះយូរដែរហើយខ្ញុំឡើងមកគេងនៅលើ2ទៅ3ម៉ោងទើបខ្ញុំចុះទៅម្ដងទៀតខ្ញុំឲ្យក្មេងៗខ្ញុំរំងាស់បន្តណារហូតដល់សាច់ខនេះគឺវាឡើងទន់ល្មើយបែបនេះដូចបងប្អូនបានឃើញនៅក្នុងវីដេអូអញ្ចឹងបើនិយាយពីរឿងខវិញបងប្អូនកុំប្រើទឹកច្រើនពេកអាចធ្វើឲ្យទឹកហ្នឹងប៉ែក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 ជាមួយនឹងសាច់ហើយរំងាស់វាឲ្យរលួយអាហ្នឹងរឹតតែឆ្ងាញ់រសជាតិខ្ញុំចូលចិត្តដិតខ្ញុំអត់ចូលចិត្តស្រាលទេខនេះខ្ញុំដាក់ម្រេចម៉ដ្ឋចូលដែរហើយខ្ញុំប្រើប្រភេទម្រេចខ្មែរតែគ្រាន់ថាខ្ញុំអត់បានថតបងប្អូនបើយើងអាចមើលបាននិយាយពីសម្រស់មិនថាតែសម្រស់ទេរសជាតិនិងគុណភាពនៃសម្លខនេះគឺពេញចិត្តខ្ញុំតែម្ដងសាច់គឺទន់ល្មើយហើយផុយបានល្អមែនតើគ្រាន់តែយកសមនឹងលភាញែកពេលនេះគឺបែកល្មួតតែម្ដងហើយខ្ញុំញ៉ាំនេះគឺខ្ញុំញ៉ាំមួយបាយកឲ្យដូចឃើញអញ្ចឹងដោយសារតែខ្ញុំរំងាស់វាអញ្ចឹងគឺវារៀងយូរមែនតើតម្រាំខ្ញុំបានឥឡូវមកស្ដាប់សំឡេង original បន្តិចបងប្អូនកុំឲ្យស្ដាប់តា voice over របស់ខ្ញុំពេក បងប្អូនមើលសាច់ជ្រូកហ៎ផុយមែនតើណាអឺពេលយើងខាំចូលបែកល្មួតពេញមាត់ហ្មងតម្លតាពាំងមួយខ្ញុំឲ្យត្រឡខមួយខ្ញុំតតែអញ្ចឹងបើអត់អញ្ចឹងទេចប់ហើយអត់សូវចេះញ៉ាំបានណា បើនិយាយរសជាតិដិតអ្នកខ្ញុំរឿងខរឿងអីតដិតបានចូលចិត្តឡើងគីឡូទុកម្លែកសិនសំខាន់ឃ្លានហើយដាក់ទៅអឺអ្នកដឹកដែរមកឡយ៉ាង ឥឡូវបងយើងនៅមានអីទេគាត់ថាបានឲ្យតែ40 ហឹមគាត់គាត់ថាតាប់បានហ្នឹង បាទបាទ OK បានចឹង power bank 2 100000យើងបក promotion ហើយដល់ពេលភ្ញៀវបក promotion 2 100000យើងអត់មានទេដោយសារយើងអស់ឲ្យបានមិនមែនផុត promotion ទេណាដោយសារយើងអស់ឲ្យបានអញ្ចឹងបើភ្ញៀវចង់បាន2 100000តោះរៀងរងចាំបន្តិចអឺថតនេះតម្រាំខ្ញុំយកមកថតហ្នឹងគឺខ្ញុំមកងាស់ចូល2 3ម៉ោងអញ្ចឹង បើនិយាយពីរឿងសាច់គឺផុយខ្លាំងមែនតើបងប្អូនមើលមើលដឹងហ្មងខំទៅបែកអាសាច់មានខ្លាញ់ខ្ទិះពេញហ្នឹងហ្មងសម្រាប់ខ្ញុំណាញ៉ាំខបើខ្ញុំញ៉ាំសាច់សុទ្ធខ្ញុំអត់ចង់អត់សូវចិត្តមកអីដែលខ្ញុំចូលចិត្តគឺសាច់ក្រកខ្លាញ់បើនិយាយពីរឿងរសជាតិរបស់ខខ្ញុំវិញណាវាមានក្លិនឈ្ងុយខ្ញីនេះឃើញទេត្រាំមានរសជាតិជូរអែមចេញពីប៉េងប៉ោះទុំហើយមានក្លិនខ្ញីហើយរៀងហឹរតិចតិចចេញពីម្រេចម្រេចខ្ញុំប្រើម្រេចខ្មែរសាច់ជ្រូកផុយអាលេះបែបហ្នឹងសម្រាប់បងប្អូនបើយើងដែលធ្វើខមងាស់កាន់តែយូរកាន់តែឆ្ងាញ់ជាពិសេសបាច់ឲ្យមានទឹកច្រើនពេកទេមងាស់រៀងទឹកប៉ែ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 កមួយសាច់បានហើយហើយសាច់ឲ្យលួយបែបនេះឆ្ងាញ់ហើយតាពាំងនេះខ្ញុំលីបានតិចមែនតើដោយសារទិញអត់បានណាហើយខ្ញុំចូលចិត្តអញ្ចឹងញ៉ាំលេងអញ្ចឹងគឺឆ្ងាញ់ណាស់អឺខព្រាមព្រាមហើយអត់ញ៉ាំទេណាសុខចិត្តមកងាស់តឲ្យលួយបានមកអង្គុយញ៉ាំបាយគិតមើលអឺអរគុណបងប្អូនអរគ្នាជួបគ្នាវីដេអូក្រោយ។